lại xây mà lột đập cái bài tờ bòn chẳng mơ niên nâng bật na thả mạch hãy niên ngồi nó ôn thái bật na xong rồi cao chiết na na ở trên ở phốt mà nút ca là cái này ở phốt mà rồi vui cười mọi còn bòi nó các bài bòn thái bật hết nâng này nhìn nhớ bật na chẳng á chú bảo bòn thái bật hết nâng còn bòi nó các bài cái bạc này lăng chú này bạc này lăng toa này xong rồi bòn nằm này bòn nâng còn bòi nó các bài mà rồi vui nghiền nô lư một đó chênh mò là mỏ nghiền nhóm chênh mò là biếp sầy sầy á mấy anh đang vẻ cọ nà tâu á bàn hòn anh tròn chuốc á và thân à khăn bê nghiền nhóm mình đang tờ ban ấy chắp bát bà bà chê cái bút bao châu là mỏ nè khăn bê nhá bay để đạp bình ba đấy chắp mà chạy châu được không bao châu được không sầy rồi bà ôn đang mạch tờ ôn này nè tờ hô dung nghiền nhóm tờ hô dung đang men dung rương ấy tê dùm rương để thả anh đặt bè bè chê cà bốt tà lộ miên rương ấy chú môi dương nâng ai chú rô bòm ôn ai sao tà lộ mà chạp bà dương nâng chú rô ấy chú môi dương bàn dụ bạc bà lộ bọc cháu nhôm nhôm bè khá chú rô khía xoa mây phè rì bà lộ tộc bánh bà ông sân đó nhôm nè bà ông sân tăng công ta là bè lộ mọc bánh này à lại nó tuộc nì à lại rương nì rương nô bê kla tu chẳng thà đấy nè ngay chẳng bê nâng ở lục niềng phồn say nâng dùng tờ hồ dùng say anh đặt bè bạch chê cập bút tờ lục mà cha nâng sơn sâm tùm rôm ban chia bè bạch chê cập bút pi ở sang khai hai hai ấy ban bồng ấy nâng tờ bọc bạt lục tờ lục khò đường ấy nó khơi đài nhiệt nhóm chê và màn chẳng nó khơi đài bè bạch chê cập bút bê lại bọc bát nó mến bọc tạ bát thế nè bọc bát nó chạm bài cho lên cao phụ màu mà bát tiệt hãy bà kênh lô vinh đó xóm mục niềng ai nhé đạ phần nất ở lâu anh đạ nâng tâm mới phần nất mân phần nất này nhìn nhớ là liếp đạ phải chứ á nhìn nhớ ban mặt bát thòm mặt đạ bè phải chơi cửa bốt này nhớ miền đã đai to mọt ấy nè nhớ nó mến đôi lục xóm mai ở lâu ai to đấy nè nhớ mà phần bè phải chơi cửa bốt lục ở to thì nhìn nhớ bàn mặt bát tao gọi nhớ mấy phọc sợ phọc nhìn nhớ mặt bát nhớ tiết nâng ai bệnh kịch lục ở lâu đạ phọc chân bè sái màu tiệt đây tôi dù tê cho nó nhôm nữa chẳng ta là bê niên bọn thay kết luôn anh nhí cầm anh thơ đi mà cầm hắc này ca khăn thôn này ta nè bà xem chị thơ mà anh mình lục liên cầm hóa tê tô tổng ốc ni vật triệt lẹ đo la vào chê nửa ruộng mình khàn đăng luôn anh nhẹ nhôm vốn xóm bọn dù mà hai đăng luôn anh bàn tay ẩm nay đi tô xã nhẹ nhôm thơ lập khăn ngay khăn khla khăn tàng ọt kết chê bà mát miên côn khla khăn ọt kết chê đà mai thiệt nhẹ nhôm chưa đầm miên thế nào còn khắc khắc chê đầm mai thế nhỉ nhỉ khắc ọt kết đó chẳng à rương khắc năng bê khắc khắc phải kết tô xã năng về cầm lăng khắng thôi ơi mà nô năng anh ai chuẩn về một văn xe mạng ở đây bàn chắc bàn niêng năng anh kết khuôn anh kết thà ẩm phơ này ẩm phơ con nà rút tư rút bi chứng ai tư cả lấy bà phải chê cập bột với xóm dụ bát mà với nhỉ nhỉ xong dọn bạn với thằng bài cung xong cả mà tôi dọn bạn đang dọn từ chạm phong ở sát đông bạn đang ở sát liệp đời khâm chan đời khăn của ôm đây chan đấy bỏ nát nơi chẳng han phôi cho nên hạ đời sát với hay xong cả mà tôi lộ nghe nhầm đấy cả mà tôi đời sẽ đầy ạn được cua tôi từng lai để thơ màu hơi tớ ban che sờ lánh bon thơ bon lên sau chulu khnề ta nhẹ nhầm mà nữ kỳ ta khơi cái đam chú bạn sợ thực khnề chứ nhẹ nhầm na nhôm na nhôm bạn nè luộm chú ở đây sợ tật này chứ nè mẹ ơi thúc ao ngày đang sốt mà miền nè ngọt pi với nè tiệt mau nghe là anh luộm chú đây ít hai chân tình nè luộm chú ăn chết tử bạn đang mấy mai chè khơi quạt ơi thúc bây giờ sáng dây mục hiện nè ta nó mục chú quạt không mọt chập ô bẹp bón ở kỳ ngọt đây đang ấy nè luộm chú môi nè chuôn mệt môi bẹp bẹp bón em đang ấy đang ấy chấm bị chia riêng năng hai nhện nhóm toàn là pe đăng khuôn ai cài cầm hoa lên khang tờ không propret bon chửi môi năng sổ mật tạ năng hái propret bon năng có tờ tê và lộ tiệt à tờ nửa đuôi tay toàn là pe chuẩn lo của put pi và ẳng cà chia sổ mật tạ cà không của put trong bản niêm cọc của sàn thầu tay toàn là một cà không tin đấy chia sẽ thay tiết tay chuẩn lo của put pi và ẳng cứ propret cao này cầm nó năng propret cà sập bạn nữa nè mà cà máu chia sẻ thay từng pì chấm này đấy cà chia sẻ thay nấu ai là cô mùi
ភរិយាកើតជាសថ្ថីនៅនគរមួយទៀតមកជាញោមអង្គុយនៅមួយម៉ោងជាងហើយទេខ្លាំងជាងគ្រែពីរទៀតបើដល់ទៅពេលមកកើតជាសថ្ថីញាតិញោមកើតជាសថ្ថីដូចគ្នាតែនាងនឹងរូបស្អាតញាតិញោមនាងដែលបោកបាតព្រះបជ័យកពុនបាញ់មិញកើតមករូបស្អាតតែខ្លាំងស្អុយតែហ្មងណែញាតិញោមមែនកើតមករូបស្អាតតែខ្លាំងស្អុយតែហ្មងគ្រាន់តែមកដល់ចិត្តនឹងដឹងថាមកផ្ទះនឹងស្អុយទាំងអស់អត់មានណានៅក្បែរបានទេហើយនិយាយហាមាត់ដាក់ស្អុយតែហ្មងញាតិញោមដែលឃើញអ្នកស្អុយមាត់ទេញោមអើយដែលឃើញអ្នកស្អុយមាត់ទេអ្នកខ្លះបើទម្លាប់ស្អុយមាត់និយាយ2 3ម៉ែត្រក៏ស្អុយដែរហើយអ្នកខ្លះបើមិនស្អុយមាត់និយាយដល់ក្បែរមើលអាកាំងមកគេសិតតែបើកមាត់គ្នាគេមិនស្អុយហ្នឹងហ្នឹងហើយប៉ុន្តែបើទម្លាប់តែស្អុយនាងហ្នឹងកើតមកគឺស្អុយតែហ្មងញាតិញោមហ្នឹងហើយកើតមកស្អុយតែហ្មងប៉ុន្តែរូបស្អាតស្អាតរូបនោះមហាស្អាតដែរនោះនិយាយអំពីសេដ្ឋីសេដ្ឋីដែលធ្លាប់ជាប្តីកាលពីអតីតៈហ្នឹងទៅកើតទេវលោកចុះមកដូចគ្នាមកកើតមកភ្លាមនឹកឃើញស្រឡាញ់តែហ្មងអត់ដែលឃើញមុខស្រឡាញ់តែហ្មងញាតិញោមហើយបិតាមេដានឹងទៅតដឹងឲ្យតដឹងបាននាងនឹងមកគ្រាន់តែតដឹងឲ្យដាច់7ដងញាតិញោមយកមកដល់ផ្ទះដេញទៅវិញយកមកដល់ផ្ទះដេញទៅវិញបើស្អុយពេកបាទមកដល់ផ្ទះហើយទៅមើលក្នុងចក្រានបាយក៏ស្អុយក្នុងផ្ទះក៏ស្អុយកន្លែងណាគណាដាក់ឃ្លាំងដាក់អីស្អុយទាំងអស់ម៉ែក្មេកឪក្មេកចេះឆ្ងល់នេះតាំងពីកូនប្រសាមកដល់ស្អុយពេញផ្ទះអញ្ចឹងអ្នកណាក៏ស្អុយអ្នកណាក៏ស្អុយសួរកូនបកើតម៉េចកូនឯងនៅចិត្តប្រពន្ធនឹងស្អុយតែអត់អើហើយម៉ែហើយស្អុយនឹងលែងនិយាយខ្ញុំនឹងជាទ្រាំទៅទេស្អុយណាស់ស្អុយណាស់អញ្ចឹងនឹកឃើញតែទ្រាំនោះវាទ្រាំមិនបានដេញទៅវិញញាតិញោមដេញទៅឲ្យអ្នកអំរើអ្នកឯងនាំទ្រព្យសម្បត្តិនាំបីទៅធ្លាប់នាំមកពីខាងស្រីនាំទៅផ្ទះវិញទាំងអស់ទៅនៅមិនសពមិនសុខអាកម្មដែលយើងធ្លាប់ប្រាថ្នាជាប្តីប្រពន្ធគ្នានឹកឲ្យទៅហៅមកវិញមកហៅមកហៅទៅហៅមកហៅទៅ7ដងញាតិញោមតើ7ដងគិតខ្លួនគាត់លែងហៅលើកដល់ស្អុយពេកហើយដូចបាត់ស្អុយសោះលើកនេះលើកចង់បញ្ចប់លែងហៅមកតែញាតិញោមខាងស្រីគេថាមិនដឹងហ៎ខាងស្រីគេតាំងសេចក្ដីបើប្តីមកហៅទៀតលែងខ្ចីទៅខ្មាស់គេញឹកពេកហើយខ្មាស់គេដែរតែញាតិញោមញោមនិយាយអំពីនាងនឹងលែងមកញាតិញោមថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបរិនិព្វានតែនៅសល់ប្រជាដីដើម្បីគោរពបូជាតាំងចិត្តថាខ្លួនអាត្មាអញស្អាតហេតុអីក៏វាស្អុយនឹកឃើញត្រង់ហ្នឹងចំណុចហ្នឹងញាតិញោមស្ដាយខ្លួនឯងចំណាយទ្រព្យសម្បត្តិដែលខ្លួនឯងជាសទ្ធិធីតាមាតាបិតាទុកទ្រព្យសម្បត្តិឲ្យទៅនៅខាងប្តីយកទ្រព្យសម្បត្តិទាំងអស់យកទៅធ្វើមាសដើម្បីបិទចែកដីញាតិញោមធ្វើមាសឲ្យធ្វើក្លំច័ន្ទឲ្យធ្វើសពុតត្រៃជីវរប្រគេនភិក្ខុសង្ឃឲ្យបិទបច្ចេកដីហើយតាំងប្រាថ្នានៅមុខបច្ចេកដីហ្នឹងថាសូមអំណាចនៃបុណ្យនេះញ៉ាំងនៅក្លិនរបស់ខ្ញុំព្រះអង្គកុំឲ្យស្អុយអីឲ្យក្អោបដោយក្លិននៃក្លំច័ន្ទអញ្ចឹងតាំងប្រាថ្នាអញ្ចឹងញាតិញោមធ្វើអស់ទ្រព្យសម្បត្តិហ្នឹងពេលាថ្ងៃមួយថ្ងៃអ្នកខត្តរិទ្ធខាងសទ្ធីបុត្រនេះប្តីឯណែគេដើរលេងអ្នកខត្តរិទ្ធនៅក្នុងនគរនឹកប្រពន្ធទៀតណាញាតិញោមតាំងចិត្តថាមិនឲ្យនឹកទេតែដល់ពេលនឹកឃើញលបែងលបាមអ្នកខត្តរិទ្ធសុបាយគេដើរមានគូអង្គនឹកឃើញភរិយាដែលនិស័យយើងណាញាតិញោមដូចចាស់ចាស់ថាកាលណាគូព្រេងវាមិនប្រត់ណាញាតិញោមមែនទេគូព្រេងវាមិនប្រត់បាទស្ដេះមុខយកគរត់ប្រត់ដូចគ្នាណាញោមណាញោមណាស់ហើយអញ្ចឹងអត់ប្រត់ទៀតខ្ញុំនៅតែនឹកអញ្ចឹងតាំងចិត្តតែលែងយកមកពួកស្អុយពេកសំបែកយកមកចក្រានបាយមិនដែរចូលស្អុយចក្រានបាយដែរលែងយកមកប៉ុន្តែទោះតែពេលនឹកឃើញលបែងហ្នឹងអ្នកកាត់តរិទ្ធសបាយដើរលេងសបាយនឹកឃើញប្រពន្ធសួរអាម៉ាតជួរអ្នកអំរើមិនដែរភរិយារបស់យើងទៅណាហើយទៅផ្ទះវិញបាត់ទៅហើយហ្នឹងឥឡូវហ្នឹងអ្នកឯងអាចទៅហៅវិញបានទេថាបានឲ្យតែលោកម្ចាស់ប្រើបានទៅទាំងអស់ហ្នឹងព្រមទៅតដល់ហៅនាងនាងគេធ្វើប្រងើយញាតិញោមលែងមើលមុខហើយណាលែងទៅហើយទៅធ្វើអីខ្មាស់2 3ដងទៅហើយលែងហ្នឹងលែងទៅថាលោកសទ្ធីធីតាអើយឥឡូវហ្នឹងលោកម្ចាស់សទ្ធីបុត្រហ្នឹងថាឲ្យមកអញ្ជើញសទ្ធីធីតាលើកហ្នឹងគាត់នាំទៅដើរលេង
លបៃអ្នកខត្តរិទ្ធសបាយណាស់ដូច្នេះគាត់ប្រហែលជាលែងដេញមកវិញហើយមើលទៅថាអត់ទេលែងទៅហើយមិនបាច់មកហាវទេ7ដងលើកហ្នឹងលើកទី8បើទៅទៀតដឹងអាខ្មាស់គេទៀតហើយអត់ទេគាត់ផ្ដាំហើយថាឃើញគេដើរលេងសបាយមានគូមានអីទៅសងទៅលេងលបៃអ្នកខត្តរិទ្ធក្នុងព្រះនគរដូច្នេះគាត់នឹងមានអារម្មណ៍ថានឹកចង់នៅនេបនិតជាមួយដើរលេងឲ្យសបាយឬតែរឿងហ្នឹងចង់គេដែរញាតិញោមហ្នឹងហើយចង់ទៅគេដែរនិស័យវាទាញរស់គ្នាញាតិញោមប៉ុនគេបំពេញដូចគ្នាព្រមមកលើកហ្នឹងមកលើកហ្នឹងប៉ុនតែនាងច្នៃទ្រពសម្បត្តិនាងធ្វើចែកដីធ្វើសម្ពុតស្បង់ស្បែកធ្វើក្លំច័ន្ទដីថ្វាយអ្នកមានសិលគ្រាន់តែនាងហ្នឹងចូលមកដល់ភូមិមកគ្រឹះចក្រានបាយក៏អូបក្លំច័ន្ទហ្មងញាតិញោមក៏អូបសពកន្លែងទាំងអស់ហ្នឹងហើយក៏អូបទាំងអស់គ្រប់កន្លែងទាំងអស់ម្ដាយម្ដាយក្មេកឪក្មេកអ្នកបំរើក្នុងផ្ទះផ្លែកផ្លែកដល់ខ្លាន់អីប្ដីនោះក៏នឹកឃើញតែផ្លែកស្ងប់ស្ងែងចិត្តក្នុងហ្នឹងពេលហ្នឹងហេតុអីក៏ផ្លាន់ហ្នឹងក៏អូបខុសមុនទៅបារៀបរាប់រៀបរាប់អំពីការធ្វើបន់អញ្ចេះអញ្ចោះអញ្ចឹងទៅបាននឹកឃើញទៅឲ្យអំណាចនៃបន់ហ្នឹងអស់ចាណាញ៉ាំងមនុស្សឲ្យជ្រះឆ្លាស់ញ៉ាំងមនុស្សឲ្យក៏អូបបានអញ្ចឹងញោមណាញោមពេលធ្វើបន់កុំសម្លាក់លោកអីណាញោមណាហើយលោកបានមកមកកプレイមកណាញោមពេលដាក់បាតលោកពេលអីទាំងអស់ជាពិសេសពេលដាក់បាតលោកនឹងស្លាកុំតពីហើយលោកបានមកតពីអៀងតពីអៀងទៅដឹងតពីអៀងសត្វអីហ៎សត្វអីញោមកោណាញោមណាញោមខ្លះនឹងនៅដាក់បាតនឹងតពីខ្ញោញខ្ញោញនឹងហ្មងអឺបងអងអាពេលនឹងសិនទៅហើយចាំដាក់ហើយចាំរើមកបៀមវិញមកឥឡូវតែយើងស្ដាយណាប្រឡេចអាពីមាត់នឹងដាក់កប៉ៅសិនទៅនឹងឯងដាក់កប៉ៅហើយនឹងហើយវិដាក់កប៉ៅរាប់បាតហើយយកមកញុកវិញមកមានតែស្អីណាញោមណាណាញោមណាហើយសំសិលនឹងចឹងដែរពលពុទ្ធធាងសារណានកិឆាមិមាត់ឲ្យស្អាតដែរណាញោមថ្មាចូលបន្តិចចុះមកច្រើនឲ្យចូលបន្តិចរឿងមហាកបិននរាជដែលពួកពិនិត្យមកពលពាក្យថាពុទ្ធោលោកេអបាណោធម្មោលោកេអបាណោសង្ឃោលោកេអបាណោពុទ្ធពធោប្រសង្កើតឡើងហើយគឺមុននឹងពលគេខ្ពុលមាត់ណាញោមនិយាយពាក្យពុទ្ធពធោប្រសង្កគេខ្ពុលមាត់ហើយដុសថ្មីស្អាតទៀតយើងឯនេះអាត្មាចាំសង្កេតមើលពេលខ្លះសំសិលលោកថាពុទ្ធិហាងសរណាងកិច្ចហាមិយាយនៅបរាបោណាងចៅនៅច្បាស់ហ្នឹងវាស្លានៅក្នុងមាត់ញុកណាញោមយាយខ្លះស្លាទៅយាយខ្លះក៏ចុកឆ្នាំទៅបន្តាតាមអីតាគ្នាយើងហ្នឹងហើយបន្តាបរិយញោមតែព្រះអង្គសិនណាញោមព្រះអង្គសិនក្រែងលោតពីអៀងតពីអៀងមកមិនកន់ណាញោមអីហ្នឹងហើយព្រះអង្គសិនចាំហើយនឹងពីនិចដែលមកទូលពិតមហាកបិណ្ឌរាជនឹងប្រពុតកើតឡើងឲ្យក្នុងលោកព្រះអង្គពលមាត់មសាពលពីពធតពលមាត់ទៀតព្រោះអីវាថ្លៃពីដល់ប្រពុតពធប្រសងថ្លៃមែនតែនរកវត្ថុដតេមកគណនីឲ្យស្មើពីប្រពុតពធប្រសងមិនបានទេញាតិញោមដល់បានសោះអញ្ចឹងពេលរាប់បាតពេលអីហ្នឹងហេតុអីបានចាស់ចាស់ដល់ពេលរាប់បាតមិនឲ្យនិយាយរស់គ្នាញាតិញោមដឹងហ៎ញោមដឹងតើហេតុអីបានរាប់បាតចាស់ចាស់មកនិយាយរស់គ្នាដឹងអត់មកពីចាស់ពីដើមនឹងសើកញ្ចក់ឆ្នាំឯស្លាហ្នឹងហើយកាលណានិយាយរស់គ្នាខ្ទៀតទឹកមាត់ចូលបាតលោកហ្នឹងអញ្ចឹងបានចាស់រ៉ាត់ណែរាប់បាតកុំមាត់រស់គ្នាប្រយ័ត្នជាតិក្រោយកើតទីជីវតាមពិតគាត់គម្រាមមកកុំអោយនិយាយទៅខ្ទៀតទឹកមាត់ចូលបាតលោកហើយចាស់ចាស់ប្រាប់ថាពេលដាក់បាតលោកកុំអោយគោះបាតកាលណាគោះទៅខ្លាចក្បាលតពេកហើយអ្នកខ្លះតពេកអត់ដែរគោះបាតលោកផងណាហើយអ្នកខ្លះអត់ទាំងតពេកគោះបាតលោករាល់ថ្ងៃដោយសារបាតពីដើមបាតដីគោះទៅគោះវាខ្លាំងតិចបាយចោបពេកបាយខ្ទេចបាតលោកអញ្ចឹងមិនចាស់ចាស់ប្រាប់អញ្ចឹងណាញាតិញោមប៉ុន្តែយើងមើលរឿងបាញ់វិញដឹងដែរណាមុខកមេវកមោបទុះសដាយមួយលោកអ្នកមានសិលរូបស្អាតតែក្លិនស្អុយហើយយើងពេលខ្លះកើតមករូបសប៉ុន្តែអន់តិចអន់រឿងភ្នែកមិនសូវស្អាតហេហើយអ្នកខ្លះកើតមកភ្នែកល្អប៉ុន្តែអន់តិចទោះរឿងកពស់រៀងទៀបបន្តិចដែលឃើញមនុស្សទាស់ចឹងហ្នឹងញាតិញោមខ្លះកើតមកមុខវាស្អាតតទាស់ទាស់សក់សក់កញ្ញាញ់ទៅខ្លះកើតមករូបស្អាតតទាស់ទាស់រឿងដៃដៃកងៃបន្តិចទៅរឿងមនុស្សអត់ចេះខ្វះទាស់ហ្នឹងណាញោមណាញោមបាត់អស់ហ្នឹងឯនៅហ្នឹង
អានោះទេទៀតហ្នឹងហើយអញ្ចឹងពេលខ្លះវាទាស់អាហ្នឹងអត់វាសូវពេញចិត្តដែរញាតិញោមហើយយើងមើលមើលពេលខ្លះកាយសម្ភារៈរបស់យើងហ្នឹងដូចថ្មិញដូចអីពេលខ្លះដោះមកវាត្រូវចិត្តខ្លះថ្មិញដោះមកមិនត្រូវចិត្តអត់សូវត្រូវចិត្តទេអញ្ចឹងពេលធ្វើបន់តស្អាតញញឹមញញែមញាតិញោមធ្វើបន់ហ្នឹងឲ្យវាស្អាតផងរៀបចំរចនារូបរាងកាយឲ្យស្អាតអ្នកនិយាយអំពីអ្នកទាំងពីរបានរៀបការជាមួយគ្នាហើយលើកដឹងក្អូបខ្លួនហើយរៀបការជាមួយគ្នាញាតិញោមសាមគ្គីគ្នាធ្វើបន់បន្តទៀតញាតិញោមអស់ពីមេដាបិតាទ្រពសម្បត្តិមូលទៀតណាទ្រពសម្បត្តិមូលធ្វើបន់ទៀតអស់ពីបន់ហ្នឹងចាប់ពីបន់ហ្នឹងទៅធ្វើបន់ហ្នឹងអស់ពីហ្នឹងទៅបានទៅកើតទេវលោកអស់ពីទេវលោកមកទៀតញាតិញោមទៅកើតជាអ្នកកំសត់ខាងប្តីស្វាមីមកកើតត្រកូលកំសត់គឺនៅជាយក្រុងពរិញ្ញស័យឯភរិយាកើតមកកូនស្ដាច់ញាតិញោមបុត្រច្បងបុត្រស្ដាច់ភរិយាបានអស្ចារ្យជាមុនណាញាតិញោមកើតមកបុត្រស្ដាច់ចំណែកប្តីកើតមកទៅជាត្រកូលខាងអ្នកកំសត់ទូរគត់ក្រៅក្រុងថ្ងៃមួយមានលបែងមហោស្រពនខតរិទ្ធអញ្ចឹងដែរដោយកាលពីអតីតជាតិដែរនៅនគរពរិញ្ញស័យហ្នឹងបុត្រណែបុត្រដែលអ្នកក្រណែប្តីណែពេលដែលធំឡើងសុំសុំម៉ែឪខ្ញុំសុំសម្ពុតដែលល្អប៉និតផងដើម្បីធ្វើបន់ខ្ញុំសុំរបស់ល្អប៉និតផងដើម្បីទៅលេងមហោស្រពគេម្ដាយយកកណាត់មករបស់ក្រូតក្រៀតខ្ញុំអត់យកទេរបស់នេះអត់ស្អាតទេចង់បានរបស់ម៉ត់សាច់ល្អយកមកមួយទៀតមិនព្រមទៀតយកមកមួយទៀតមិនព្រមទៀតមេដាប្រាប់ថាកូនណានៅផ្ទះរបស់យើងអត់មានទេរបស់ល្អនោះប៉ណ្ដឹងល្អអស់ហើយណាកូនបើកូនឯងចង់បានល្អគ្មានទេកូននឹងតែឡើងខ្ញុំលែងចង់បានដែរខ្ញុំនឹងស្វែងរករបស់ល្អឲ្យលោកអ្នកមានគុណមើលដល់បានម្ដាយនឹងគិតខ្លួនគាត់តែសង្ឃឹមថាពាក្យប៉ណ្ដឹងចោះបុត្រនិយាយទៅជាពាក្យពិតប៉ុន្តែក៏គាត់អមយ៉ាងដែរបុត្រលែងចង់បានចេញពីនឹងមកដើរមកកាន់នគរណាដើរមកកាន់នគរលេងមហោស្រពមើលគេលេងអ្នកខត្តរិទ្ធមហោស្រពគេហ្នឹងតលពេលអត់កលែងដេកក្នុងសួនញាតិញោមដេកក្នុងសួនឧឈានរបស់បរិជាចៃដន់បរិជាថ្ងៃហ្នឹងសោយទីវង្គត់បាត់បុតច្បងនេះដែលត្រូវតពួយពងវងតកោបរិជាបុតច្បងត្រូវជាភរិយារបស់ខ្លួនពីអតីតបុតច្បងបុតស្រីហើយសម័យនោះកាលណាបរិជាអត់បុតប្រុសបុតច្បងស្រីមិនអាចក្រងរាជសម្បត្តិបានទេអញ្ចឹងត្រូវដើររកព្រះមហាក្សត្រដើម្បីក្រងរាជសម្បត្តិនិងរាជាពិសេសជាមួយនឹងបុតច្បងបុតត្រីនឹងដឹងដើររកទីណាញាតិញោមគឺរៀបចំនៅរាជរដ្ឋល្អទំដោយសេះមង្គលតម្រៃមង្គលតើយើងបដើតម្រៃនឹងទៅតើតម្រៃនឹងទៅដល់ទីណាកន្លែងណាហើយអ្នកនោះយ៉ាងណាបើអ្នកនោះជាអ្នកមានបុណ្យមែនលើកឡើងជាព្រះមហាក្សត្របដើទៅតម្រៃវាអត់ទៅណាមកណាញាតិញោមវាដើរចូលសួនឧឈានហ្នឹងហើយពួកបារោហិតពួកអាមាត្យពួកមុខមន្ត្រីដើរតាមចម្រើដល់ពេលណាវេលាណាមកដល់ទីហ្នឹងកន្លែងបារោកំពុងក្របមុខដេកអត់ល្ងួយពីយប់ញាតិញោមដេកតោះលហើយមកដល់តម្រៃទាំងលុតជង្គង់ជ្រឹបនៅមុខហ្នឹងអ្នកបារោហិតអាចារ្យហោរាទូទាយមកដល់បើកមុខមើលតែម្ដងបើកមុខមើលមើលលក្ខណៈបុរសហ្នឹងមើលទៅវាស័ក្តិសមអាកប្បកិរិយាចរិតលក្ខណៈសមរម្យថ្លៃបង្គំឡើងក្រងរាជជាស្ដេចទៅឃើញទេក្រប៉ុន្តែដល់ឡើងក្រងរាជជាស្ដេចឡើងជាស្ដេចហើយគ្រប់គ្រងរាជឲ្យរាជជាវិស័យជាមួយភរិយារបស់ខ្លួនដូចមុនញាតិញោមមើលប៉ុន្តែពេលដឹងញាតិញោមពេលឡើងជាស្ដេចហើយនឹកឃើញតូចចិត្តខ្លួនឯងអត់មានសម្ពុតសាច់ម៉ត់ល្អធ្វើយ៉ាងណាយ៉ាងណាដើម្បីបានសម្ពុតសាច់ម៉ត់ល្អសម្រាប់ខ្លួនឯងប្រើប្រាស់ជាមួយនឹងព្រះអគ្គមហេសីតែត្រូវភរិយានឹងប្រាប់ថាបើសិនជាព្រះអង្គមិនបានបំពេញបុណ្យទេជាតិក្រោយក្រៃលោកអន់ជាងនេះទៀតដូច្នេះយើងគប្បីបំពេញបុណ្យជាមួយនឹងលោកអ្នកដែលមានសិលមានព្រះអរហន្តជាដើមប៉ុន្តែកាលនោះអស់ព្រះអរហន្តអត់មានទេអស់ព្រះសម្មាសម្ពុទ្ធអត់មានត្រាស់ដឹងទេតែធ្វើផ្សងញាតិញោមធ្វើភោជនាហារធ្វើចង្ហាន់បណ្ឌបាតនិងស្បង់ស្បាយត្រៃចីវរសម្រាប់ផ្សងដំបូងឡើយផ្សងខាងកើតនគរ
ផ្លូវចូលខាងកើតព្រះមហាក្សត្រនិងព្រះអគ្គមហេសីព្រមនឹងបរិវារប្រាថ្នាខ្លួនឯងថាបើសិនជាលើលោកនេះពិតជាមានព្រះអរហន្តពិតមែនសូមឲ្យព្រះអរហន្តអង្គនោះទទួលការរតនានិមន្តមកទទួលភ័ត្ររបស់ខ្ញុំព្រះអង្គមួយថ្ងៃហ្នឹងអត់មានទេញាតិញោមសល់អាហារសល់អីហ្នឹងឲ្យតអ្នកកំសត់ទុរគតអស់ទៅឬព្រះការប្រាថ្នានឹងឬពីកង្កើតនគរមកលិចវិញមកអញ្ជើញអត់ទៅខាងត្បូងប្រាថ្នាអញ្ចឹងដែរកាលនោះព្រះបជ័យកពុទ្ធមួយព្រះអង្គព្រះនាមបតុមមៈបជ័យកពុទ្ធជាប្រធានព្រះបជ័យកពុទ្ធ500អង្គញាតិញោមគឺការនិមន្តហ្នឹងនិមន្តដោយអធិដ្ឋានបដិសដ្ឋានទេតែទទួលនេះញាតិញោមទទួលនិមន្តអត់ដឹងលោកនៅឯណាតែលោកទទួលបើយើងឥឡូវបើតាំងសេចក្តីប្រាថ្នាអធិដ្ឋានចឹងអោជួនកកដាយមកទេទេអញបែបមកទេណាញោមតើតើទេទៅបណ្ដាល់មែនណាញាតិញោមប៉ាន់សម័យនោះគ្រាន់អធិដ្ឋានទេសុំឲ្យព្រះបច្ចេកពុទ្ធសុំឲ្យព្រះអរហន្តណាដែលកើតមានក្នុងលោកមកទទួលទានរបស់ខ្ញុំព្រះអង្គធ្វើដំណើរនិមន្តមកដល់និមន្តមកដល់ប្រគេនទានសពគ្រប់ទាំងអស់ព្រះមហាក្សត្រព្រះមហាក្សត្រនឹងព្រះនាមរបស់លោកគឺនន្ទរាជដែលតម្រៃរាជរដ្ឋបាញ់មិញទៅបានឃើញនៅក្នុងសួនណាព្រះនាមឈ្មោះតែនន្ទរាជបានតាំងចិត្តប្រាថ្នាថាសូមបុណ្យកុសលទាំងឡាយកើតមានពេលនេះបានជួបព្រះអរហន្តហើយខ្ញុំព្រះអង្គសូមឲ្យលោកម្ចាស់គ្រប់ព្រះអង្គទាំង500នេះសូមកុំនិមន្តទៅណាទីតីអីព្រះអង្គខ្ញុំព្រះអង្គជាមួយនឹងមហេសីតាំងចិត្តប្រាថ្នាដើម្បីបំពេញបុណ្យរហូតដល់ខ្ញុំព្រះអង្គអស់ជីវិតសូមព្រះអង្គគង់ប្រថាប់ក្នុងព្រះនគរនេះចុះព្រះបច្ចេកពុទ្ធមានបតុមៈបច្ចេកពុទ្ធលោកទទួលរីករាយញាតិញោមសប្បាយចិត្តចេញរីងជាឲ្យអាមាត្យធ្វើក្រាន់តែធ្វើប្រាសាទនឹងអស់500ខ្នងធ្វើទីចង្ក្រម500ចែកមួយអង្គមកបតុមអង្គមកបតុមអង្គមកខ្នងទីចង្ក្រមអង្គមួយតែញាតិញោមតែដល់ពេលចៃដន្យព្រះនគរត្រូវមានសង្គ្រាមញោមអើយស្ដាប់អត់ហ្នឹងហើយនៅទេត្រូវព្រះនគរមានសង្គ្រាមញាតិញោមធ្វើឲ្យព្រះបាទនន្ទរាជលោកត្រូវការកសាងព្រះនគរស្នេហាជាតិប្រាប់អគ្គមហេសីថាចូលមហេសីជួយទំនប់បំរុងលោកម្ចាស់500ព្រះអង្គផងយើងមិនបាននៅគ្រប់គ្រងនឹងទំនប់បំរុងលោកទៀតទេត្រូវការកសាងស្នេហាការពារជាតិដូច្នេះទៅចម្បាំងសិនបកគោលទូនីតិឲ្យមហេសីមហេសីនឹងរៀបចំទំនប់បំរុងរហូតចៃដន្យពេលនោះញាតិញោមព្រះបតុមមៈបច្ចេកពុទ្ធលោកដល់កាលវេលាបរិនិព្វានតែពិខោបច្ចេកពុទ្ធទាំង500អង្គទៀតដល់ពេលវេលាចូលបរិនិព្វានដូចគ្នាបរិនិព្វានរបស់លោកគឺនៅផ្នែកដើមឈើញាតិញោមបរិនិព្វានអស់ទៅ500អង្គបរិនិព្វានទាំងអស់នឹងស្មើគ្នានឹងបរិនិព្វានទាំងអស់មានអង្គណាសល់មួយទេតែมันបានដឹងថាបរិនិព្វានម៉ោងប្រមាណអីម៉ោងប្រមាណអគ្គមហេសីហ្នឹងក៏ប្រើអាមាត្យឲ្យទៅមើលលោកម្ចាស់មិនទៅនៅទីចង្ក្រមហ្នឹងចង្ក្រមហ្នឹងបរិនិព្វានកន្លែងទីចង្ក្រមហ្នឹងញាតិញោមមិនទៅលោកម្ចាស់សុខសប្បាយសុខប្រកាយយ៉ាងណាយ៉ាងណាឲ្យអាមាត្យទៅសាកសួរមុនដល់ទៅសួរអាមាត្យទៅដល់ឃើញលោកឲ្យវេលាព្រឹកឡើងលោកឈរឆ្កាំងផ្អែកគល់ឈើស្មានតែលោកមិនទាន់បរិនិព្វានទេណាញាតិញោមអីលោកម្ចាស់ថ្ងៃនេះឈរល្អណាដូចណាត់គ្នាមកឈរ500ព្រះអង្គដូចល្អល្អណាស្អាតស្អាតណាស់ត្រង់ភ្លើងផ្អែកដើមឈើគ្រប់ព្រះអង្គអត់និយាយរញាតិញោមលោកអត់មានតបមួយម៉ាត់ដល់ស្រាប់តែទៅស្ទាបហីមិនដៃជើងត្រជាក់លើកដៃលើកជើងរឿងឆោះអូលោកម្ចាស់បរិនិព្វានអស់ហើយលីងយករឿងហ្នឹងមកប្រាប់បែបមហេសីឮរឿងហ្នឹងយំញាតិញោមសោកស្ដាយលោកម្ចាស់ដែលមិនបានបំពេញទានដល់ច្រើនថាខ្ញុំព្រះអង្គប្រាថ្នាថាដើម្បីបំពេញទានដល់អស់អាយុឯតាឥឡូវបែរជាខ្ញុំព្រះអង្គមិនទាន់អស់អាយុលោកម្ចាស់គ្រប់អង្គអស់អាយុគ្រប់ព្រះអង្គបំពេញទានធ្វើការបូជាសពរួចសពគ្រប់ព្រះមហាក្សត្រត្រឡប់មកវិញជោគជ័យជំនះការពារទឹកដីហើយដឹងថាព្រះបច្ចេកពុទ្ធគ្រូព្រះអង្គរេណពៀនយំសោកស្រែកទៅហោយំសោកស្ដាយដោយមិនបានបំពេញទានជាមួយលោកម្ចាស់រហូតខ្លួនឯងអស់អាយុរៀបចំធ្វើបុណ្យនឹងមកស្អាតទៀតញាតិញោមធ្វើបុណ្យអស់ច្រើនទៀតអស់អាយុពីនឹងលែងមកហើយញាតិញោមទៅទេវលោកហើយតោះឡើយទៅទេវលោកដល់ព្រះសម្មាសម្ពុទ្ធសមណគោតមហើយញាតិញោមរឿងនឹងដល់នេះហើយណាញោមណាញោមអញ្ចឹងលោកទៅទេវលោកមកវិញ
ដល់ទៅព្រះដំណៀនវិភាកព្រះនាមសាមណគោតមបរមគ្រូលោកទាំងពីរហ្នឹងទាំងស្វាមីភរិយាចោះចាស់អំពីទេវលោកវិញញាតិខ្ញុំគឺព្រះមហាកាសបៈចោះមកកើតមកឈ្មោះថាបពបលីមានបិតាឈ្មោះកពិលៈព្រាមមាតាឈ្មោះសុមនៈទេវីព្រាមណីនៅឯដែនមហាតដ្ឋាចន្លោះនៃក្រុងនីឡន់ទាញាតិញោមជាប់ជាមួយនឹងដែនរបស់មគធៈមានរាជធានីឈ្មោះថារាជគ្រឹះណែញាតិញោមស្ដាប់បាននៅជាតិចុងបញ្ចប់របស់លោកញាតិញោមតើហ្នឹងហើយលោកមកកើតព្រានាមរបស់លោកគឺបពលីនាមមុនបុះឈ្មោះបពលីចំណែកភរិយាមកកើតក្នុងត្រកូលមួយឈ្មោះតកោសយៈត្រកូលនៅឯមន្តរដ្ឋមានរាជធានីឈ្មោះថាសាកលៈរាជធានីដូចយើងភ្នំពេញចឹងណារាជធានីរបស់យើងភ្នំពេញឯប្រទេសកម្ពុជាដែនដីកម្ពុជានោះមន្តដែនហើយនៅរាជធានីគឺសាកលៈឈ្មោះថានាងផាត់ទាកាបឡានីញាតិញោមដែលឮហ៎អត់ដែលឮលោកទេសរឿងប្រវត្តិនាងផាត់ទាកាបឡានីហ៎បាទដែលឮអត់រហូតទៅបែកចង់ឮទេអើហ្នឹងហើយអត់រហូតសួរអីក៏អត់សួរអីក៏អត់គិតតែម៉េចហ្នឹងហើយឥឡូវហ្នឹងពេលដែលមកកើតញាតិញោមពេលដែលមកកើតនេះនិយាយអំពីព្រះបពលីណែដែលតួអង្គព្រះមហាបច្ចេកព្រះមហាកាសបៈត្រូវនឹងបុះណែកើតមកស្រីតបះយំត្មងញាតិញោមកើតមកជាតិហ្នឹងខុសពីជាតិមុនណែជាតិចុងបញ្ចប់ម្ដាយបកើតតបះយំបះយំអញ្ចឹងម្ដាយចង់តបះកូនកុំឲ្យយំយកក្រណាត់ទៅទ្រាប់កាលណាទ្រាប់លែងយំហើយទ្រាប់ទៅលែងយំញាតិញោមកើតមកតាំងពីវ័យក្មេងរហូតដល់ពេញកន្លោះពាក្យថាញ៉ែស្រីពាក្យថាប្រពន្ធចង់បានមិនដែរឮមាត់សោះញាតិញោមម្ដាយឪពុកហ្នឹងអាណិតកូនទៅឃើញថាក្រែងលោអត់មានពូជពងវងតកូលបន្តទៀតប្រាប់កូនកូនណាកូនឯងយកប្រពន្ធទៅណាកូនណាម្ដាយឪពុកមានតែកូនប្រុសមួយនឹងគត់បើកូនឯងមិនយកភរិយាទេពិតជាដាច់ពូជហើយញាតិញោមមានខ្លាចដាច់ពូជទេញោមខ្លាចដាច់ពូជណាញោមណាបើអញ្ចឹងគាត់ខ្លាចដាច់ពូជអញ្ចឹងឯងតើបានកូនប្រាប់ថាខ្ញុំអត់ចង់បានភរិយាទេបើសិនជាលោកអ្នកមានកូនចង់ឲ្យខ្ញុំបានភរិយាខ្ញុំមិនបានបម្រើលោកអ្នកមានកូនទៀតឡើយណែញាតិញោមឯងយើងគិតអញ្ចេះវិញគិតតាមបពបលីហ្នឹងថាបើឲ្យមានភរិយាលែងបានបម្រើលោកអ្នកមានគុណទៀតដែរវាត្រូវមែនកូនយើងបច្ចុប្បន្នការប្រពន្ធការប្តីឲ្យលែងរស់ស៊ីចិញ្ចឹមយើងណាញោមណាណាញោមណាពេលខ្លះអញ្ចឹងមែនណាញាតិញោមការប្តីការប្រពន្ធគេម៉ែប្រហុកឲ្យទឹកត្រីមិនក៏មិនមកអឺតដែរឲ្យប្រពន្ធកូនគេបានសុខហ្នឹងហើយអញ្ចឹងគាត់គិតថាបើសិនជាឲ្យខ្ញុំរៀបការខ្ញុំមិនបានបម្រើទេចង់ឲ្យខ្ញុំរៀបការខ្ញុំបានបម្រើបើសិនជាចង់ខ្ញុំបម្រើមិនបាច់ឲ្យខ្ញុំយកប្រពន្ធទេហើយខ្ញុំមិនប្រាថ្នាដើម្បីប្រពន្ធទេប្រាថ្នាដើម្បីចេញបួសផតទាកាបឡានីនៅឯសាកលៈនគរគិតអញ្ចឹងដែរខ្ញុំមិនចង់យកប្តីទេខ្ញុំចង់បួសណែញាតិញោមមែននៅដៅដែនខុសគ្នារត់ខុសគ្នានៅរាជធានីខុសគ្នាតែចង់បួសដូចគ្នាតើលម្ដាយខាងប្រុសបពលីឯណាចង់បានប្រពន្ធចង់បានប្រពន្ធម្ដាយជាតតឿនផ្គាប់ចិត្តម្ដាយឥឡូវបើសិនជាលោកអ្នកមានកូនចង់បានកូនប្រសារកមាសឲ្យបាន1000ដុំមកមេដាបេដាមានណាញាតិញោមសទ្ធិរកមាសបាន1000ដុំបានឥឡូវហៅជាងអ្នកចម្លាក់មាសមកហៅមកឲ្យទៀតហើយខ្ញុំប្រកបជាងប្រកបជាងអ្នកជាងទៅឆ្លាក់រូបអញ្ចេះឆ្លាក់រូបអញ្ចេះឆ្លាក់រូបនឹងមាសរូបស្រីញាតិញោមរូបមាសឆ្លាក់គ្រឿងអលង្ការពាក់ត្រង់នេះពាក់ត្រង់នេះឲ្យវាស្អាតទៅដូចរូបមែនតើប៉ុន្តែធ្វើពីមាសហើយយកទៅឲ្យមេដាបេដាថាបើចង់ឲ្យខ្ញុំបានប្រពន្ធរស់រូបនឹងទៅឲ្យរូបដូចមាសឲ្យស្អាតអញ្ចឹងសាច់ឲ្យភ្លឺអញ្ចឹងអលង្ការអញ្ចឹងមុខអញ្ចឹងច្រមុះអញ្ចឹងភ្នែកអញ្ចឹងបើមុខដូចនឹងខ្ញុំនឹងយកប្រពន្ធបើមិនដូចមិនខ្ចីយកឯងហើយញោមទាយមើលរកបានអត់រកបានអត់មើលអ្នកណាថាអត់លើកដៃមកបាត់លើកអស់រកបានអត់លើកអត់អត់បានអត់អត់អត់ដល់បានដល់អត់ដូចគ្នាហ្នឹងហើយតោះឲ្យមេដាបេដារបស់
ปปลิหนังหาเปรียมผมใบเนี่ยเอามาเมื่อแหละขณะรูปเมียนั่งเมื่อแหละขณะนั่งอาจจะรอบานได้มาดูขนมโลกเมียนอ่ะเปรียมนั่งมาแต่งเมื่อเต้าอีมาดูเคลื่อนโลกนี่รูปจังเมียนปันแต่แบบบ้ารอมีดาใบดาดอกปปปลิตะปปะอย่างน่าก็ได้เอาแต่รอบานเอาลุยประมาณเอาตรอบสมบัติประมาณกับบ้านเอาแต่โกนเยื่อจังบ้านเนียงนั่งเพื่อปปุ่นรอเนี่ยยอมพร้อมแต่ตัวแต่ตัวเราเอาเนี่ยเนี่ยดักรูปเมียนั่งรูปมันนึกเมียนั่งรูปเมียมันแมนมันนึกเธอเป็นเมียมันเพื่อด้วยมันนึกยังดักตามจราละห่อครุกแดนน้องอ่ะเรื่องบ้านดักเตยพนมปิงรวมเคยเดี๋ยวตีฮอนะดักเตยดอนปิงรวมสะอาดเคยโยมโดยจังกอดจังดักดอกกระองรีจิกรึดอกรีถนีรอเนี่ยสะอาดโดยรูปนั่งเคยเจนแดนแม่กระเทะตัวกันแดนมันเตะโดยกอดดังเปรียมต่างอ้อลือแถขนมแดนมันเตะเมียนธิดาเหมือนเนี่ยชั่วแถพอดเตียกาปลาหนีสะอาดนะธิดานั่งให้ขนมซากระแลนก็สดใสสะอาดขนมแต่ทากระทาโลกทาขนมซากระแลนก็สดแต่ก็ใสสะอาดเนี่ยยงจังโดยยืนสกมายจังไงไข่นาสะอาดสะอาดยังดังไงตาเนาะตาเนี่ยตลอดบอกปุ่นบิดาดังไงยังแล้วมันดาวิ่งกอดดาวโดยมุนเนี่ยแล้วก็เนี่ยเนี่ยติ๊กเมาแม่เนี่ยเนี่ยเนี่ยติ๊กเต้าคนนี้ปันตาไปมุนวิ่งกอดดาวโดปุ่นเนี่ยกระปงสปือมุกเจ๊ขัดตะไคร้มุกเจ๊ขัดดาลมุกเจ๊กระปงจามเจ๊จ้อยนะจังเกิดดาวโดดาวซากระเล่นก็ดังทศโบใส่สานจะดานนั่งโรนนะมุกโดยมีนั่งโรมเขินโรยนะก็เขินจังกระถาตีนาเดโรฉับเขินมีนแต่โยรู้จำละแต่เธอปีมีนั่งโยตะดักกับปงตักมันโอเจนโจเติมมาเนี่ยนะเคยตะซัวนั่งดังดำเมนนะรุ่งจังอ่ะยี่สิบปีพอเตียกาปลาในมุกโดนจังเนี่ยเนาะมุกโดนใช้พลื้อเชียงมีแต่เตี้ยสะอาดสะอาดมีนพลื้อเชียงมียังไงรูปสะอาดพลื้อเชียงมีให้มุกโดนคะแนนนะให้พลื้อเจนดึกเชียงมีนั่งแต่เตี้ยเนี่ยบ่มาได้ไม่ดอกไม่ไอ้งูตักงูไอ้หอยอ้อยสะอาดขนมปุ๊บตุ๊บไหมอยู่ปมมวยตันดอกไหมเนี่ยเนาะสะอาดนะขนมปุ๊บตุ๊บเนี่ยบ่มาได้ไม่ดอกไม่ไอ้มางูตักขนมกระปงตักนั่งสตาร์แต่มาดอกเคยมีขนมกุยนั่งเนี่ยเนาะแมนทำมีให้หน่ะอีไม่จะหายตึมงูตักอ้อยไม่ใช่จางงูเตี้ยได้อ้อยนึกขนมปุ๊บตุ๊บดังมาดอกมุนในวิทวามาตัดดอกเตี้ยสมาบีเคยเตี้ยต้องแมนใส่นึกชื้อเนี่ยเนาะอีแมนนึกฟังอีสมานแต่เนี่ยมีนจะมุกโดยโดยแม่เนี่ยผมไปเนี่ยเจงมาแต่เนี่ยไอ้มีนรุกโดยนั่งเหรอถ้าโดยเนี่ยไม่จะขยมนั่งโกนบ้าสับไทยนั่งมุกจังไอ้จ่องสะอาดเชียงดังฟังแล้วนอมยืมเต้าจ้ะนอมเต้าเนี่ยยมดักรุกมีนั่งเต้าฟังดักตัวดักด่านต้มเนียงพอดเตียกาปลาหนีโดยนั่งแบบโดยอัดมีนเข้าไปปั๊บปลีกับมังเชียงเอาฉลากกับร้องก้าเปะอะไรเนี่ยกับวัลเปะอะไรเนี่ยไอ้ยาเปะเจ้มือเนียงพอดเตียกาปลาหนีเปะเจ้าต้องอ้อนเย็นยอมมือให้ทวีจังมันดังมันโดยเย็นยอมมือยืมเงี้ยได้นะโยมเนาะนะโยมเนาะเงี้ยเต้ยืมทวีให้โดยจังน้องเย็นยอมโดยยัยทลายเนี่ยเนี่ยผมไปเนี่ยนั่งยัยทลายสอเรียเปรียมยังไงในยัยทลายเนี่ยเต้ดังจ่อเนี่ยเนื้อทางนู้ตะโกนไอ้ถ้าตะโกนกาสปะโกนให้มีตรอบสมบัติประมาณปราบตรอบสมบัติเมื่อตรอบสมบัติหาแพ้เนี้ยพร้อมเอาคนเนี่ยโยมกรอนตะลือตะพร้อมเตรียมบําใบเนี่ยสะเซสมบัติหาพญามาเอาปุ้งมาได้บ่ปปลิลือตะบ้านโกนภาษาออยออเนี่ยโยมตรอบประมาณก็เอาได้เอาตะมีมุกจังแน่นิยายอําปีปปลิลือตะมีรูปโดดเนี่ยโยมแม่กើតตกตะหม่องឯងធ្វើรูปนั้นตะกําเอามีเนี่ยโดยคานบ้านโยมปุ้งอาตะบัวอะแล้วบายจะรูปโดดเยอะเกิดตะไหมสะเซสมบัติเนี่ยโยมสะเซสมบัติได้ให้เอาอามาดมันเนี่ยเอาเนี่ยบำรำเนี่ยโยต่อเอาสงัดสงัดต่อเอาเนียงพอดเตียกาปลาหนีขนมสมบัตินั่งสะเซถ้าเป็นแต่โอนใส่เคยสมบัตินี่ให้โจลโอนใส่กรมปรัชนาดำใบรีบกาจมวยขยมไล่ขยมมันปรัชนาดำใบนั่งยกแผ่ได้เยี่ยเต้กับเอากาสลายบับโอนใส่เต้าจีเรื่องสาวสลายทั้งไงกล่าวสะเซให้ดักขนมสมสมบัติเอาเนี่ยบำรำโยต่อเอาปีแดนแม่กระเทาะตะแดนมันเตะเนียงพอดเตียกาปลาหนี้ลือตะมีนพร้อมมาตะดังเนี่ยเนาะก้าวตกได้เนี่ยเนาะสัวสะเตอปุกไม่สัวสะตะดังดับปับปลิเน่าไอแม่กระเทาะไอเนาะ
ទៅបានឡើងទៅក្នុងបន្ទប់ចូលក្នុងបន្ទប់សរសេរសម្បត្តិដែរញាតិខ្ញុំឲ្យអ្នកអម្រាយកទៅឲ្យដូចគ្នាអញ្ចឹងថាបើសិនជាបងប្រុសឃើញសម្បត្តិហ្នឹងហើយបងប្រុសកុំប្រាថ្នាដើម្បីរៀបការជាមួយខ្ញុំចូលបងប្រុសគិតឲ្យវែងឆ្ងាយខ្ញុំមិនឲ្យបងប្រុសសោកស្ដាយខ្ញុំនាពេលខាងក្រោយទេសេសម្បត្តិហើយបាត់ហើយប្រើទៅដូចគ្នាអ្នកដែលនាំសម្បត្តិនិងអ្នកនាំសម្បត្តិរត់ប៉ិនរត់ដែលប៉ិនដែរដើរទៅដើរមកវាជុលគ្នាពាក់កដាលផ្លូវញាតិខ្ញុំជួបគ្នាពាក់កដាលផ្លូវហ្នឹងណែនទៅណាហ្នឹងទៅដែនមន្តៈទៅណាសាកលៈនគរហើយយកសម្បត្តិទៅណាយកទៅឲ្យនាងផាត់ទាការបលាននេះហើយចុះណែនទៅណាចាទៅដែនមគ្គធៈតំដុំណាមហាតតថាក្រៀមហើយយកទៅឲ្យណាទៅឲ្យបពលិហ្នឹងណាតែឥឡូវតកោលដូចគ្នាមើលមើលសុំហែកសម្បត្តិនឹងមើលមិនក៏បំងដូចគ្នាម្លេះមួយទៅបច្រាស់នេះមួយបច្រាស់នោះមានបំងដូចគ្នាមិនហែកសម្បត្តិមើលឃើញសម្បត្តិណាកំណត់អញ្ចឹងឯតាម៉ែឪចង់ឲ្យមានប្តីមានប្រពន្ធបែរជាកំណត់ម្នាក់ម្នាក់កំណត់អញ្ចឹងហែកសម្បត្តិនឹងចោលសរសេរសាថ្មីញាតិញោមសរសេរសាថ្មីខាងបពលីនេះគេសរសេរសាថ្មីបងចាប់តាំងពីលឺដឹងថាអូនមានរូបដូចមាសនឹងមកបងនឹងចង់ការជាមួយអូនណានឹកអូនណាគេសរសេរក្នុងហ្នឹងអើអែអ្នកនាំសម្បត្តិនាងផាត់ទាការបលានេះដូរដែរអូនតាំងពីលឺតាបងចង់ស្ដីតាដឹងអូនមកបាយស្រេកទឹកនឹកចង់តែទៅដល់ជួបបងអីចឹងណាហ្នឹងហើយផ្អែមណាញោមតាមពិតក្នុងរឿងផ្អែមជាងហ្នឹងទៀតដល់ប៉ិនមានថាណាញាតិញោមតើមានថាដូរសម្បត្តិទៅព្រមគ្នាទៅធ្វើម៉េចបើគេព្រមមកហើយញាតិញោមមើលសម្បត្តិគេព្រមមកហើយការជាមួយគ្នាទៅទាំងហែកូនស្រីមកអំពីដែនមន្តៈមកដល់ដែនមគ្គធៈការហើយញាតិញោមអត់ដែរទាំងប៉ះដៃប៉ះជើងគ្នាទេនឹកឃើញមកដល់ស្រឡាញ់គ្នាដោយប្អូនស្រីស្រឡាញ់គ្នាដោយបងប្រុសនៅបន្ទប់នៅជាមួយគ្នាប៉ិនដែរប៉ះដៃប៉ះជើងគ្នាទេត្រមត្រមជាមួយមកពុកតម្រមនឹងមេដាបេដាស្លាប់អស់បំពេញចិត្តគាត់ណាមេដាបេដាស្លាប់អស់ក៏ចេញទៅបួសទាំងពីរអ្នកទៅទុកទ្រព្យសម្បត្តិនៅអ្នកបម្រើទៅហើយរឿងហ្នឹងមានវិការៈច្រើនបន្តិចទៀតប៉ុន្តែអាត្មាចង់បញ្ជាក់ដល់ខ្លីថាចេញទៅបួសផាត់ទាការបលានេះបួសជាភិក្ខុនៃសម្តេចព្រះអរហន្តីឯបពលិមកបួសមកព្រះមហាកស្សបៈណែព្រះមហាកស្សបៈដែលអាត្មាលើកឡើងអតីតនេះទៀតក្នុងកាលដែលព្រះមហាកស្សបៈត្រូវកាលដែលព្រះអង្គតែងតាំងជាអេតតគៈផ្នែកខាងកំពូលរិទ្ធតាល់តែព្រះដែលមានវិភាកព្រះអង្គបរិណពានញាតិញោមព្រះអង្គបរិណពានព្រះមហាកស្សបៈនិងភិក្ខុសង្ឃ500អង្គនៅឯក្រុងបាវ៉ាឯណោះដើរធ្វើដំណើរមកក្រុងកុសិនារាដោយសារអីដឹងតំណែងថាព្រះសម្មាសម្ពុទ្ធព្រះអង្គបរិណពាននៅឯនគរកុសិនារារឿងបញ្ចប់ហើយញោមម៉ែញោមអើយបញ្ចប់ហើយញោមរឿងហ្នឹងមកដល់ឡែកព្រះអង្គបរិណពានហើយណាញោមណាស្ដាប់បន្តិចទៅបានដឹងរឿងហ្នឹងចប់ណាញាតិញោមមកដល់ពាក់កណ្ដាលផ្លូវចូលជ្រកក្រោមលុបឈើមានអាជីវកមួយមកពីក្រុងកុសិនារាឆ្ពោះទៅក្រុងបាវ៉ាបច្រាស់គ្នាព្រះមហាកស្សបៈភិក្ខុសង្ឃមកពីក្រុងបាវ៉ាទៅក្រុងកុសិនារាអាជីវកមួយមកពីកុសិនារាទៅក្រុងបាវ៉ាបច្រាស់គ្នាអញ្ចឹងឯងសួរតើឯងបានផ្កាអីហ្នឹងថាខ្ញុំកាន់ផ្កាមន្ឌីរវៈព្រឹកផ្កាហ្នឹងចម្លែកអស្ចារ្យណាស់ហេតុអីបានឯងកាន់ថាការនេះកើតមានពេលដែលព្រះអង្គចាប់បដិសន្ធិពេលដែលពុទ្ធចោះចាប់បដិសន្ធិពេលពុទ្ធប្រសូតពេលព្រះអង្គត្រាស់ដឹងពេលព្រះអង្គសម្ដែងធម្មចក្រកវឌ្ឍនៈសូត្រពេលព្រះអង្គទ្រង់ចោះចាប់ពិធានតោតឹងនៅពេលព្រះអង្គបរិណិព្វានទើបមានការហ្នឹងអញ្ចឹងណៃបានដំណឹងអីថាព្រះសម្មាសម្ពុទ្ធព្រះអង្គបរិណិព្វានហើយនៅឯនគរកុសិនារាឯនោះហេតុអីបានព្រះមហាកស្សបៈលោកសួរលោកដឹងហើយតែលោកសួរឲ្យភិក្ខុបុត្រជនដឹងថាព្រះអង្គបរិណិព្វានឲ្យយំមកហើយទៅកុំឲ្យទៅដល់ក្រុងកុសិនារាជួបព្រះហើយបានយំមកយំមកហើយយំមកហើយវាស្រាក់ស្រានការយំសោកទៅដល់ជួបព្រះមិនសូវយំពេកតែយើងសម័យឥឡូវបើថាមានបងប្អូនស្លាប់ទេទៅប្រាប់មិនទាន់ប្រាប់តែម៉ែឪស្លាប់ទេមកដល់នឹងបានដឹងបានឲ្យដឹងថាស្លាប់ពេលខ្លះមកដល់យំដល់ស្លាប់ញាតិញោមប្រាប់ឲ្យហើយទៅឲ្យយំមកហើយទៅណាញាតិញោមព្រះមហាកស្សបៈលោកមានបំណងអញ្ចឹងណាប្រាប់ឲ្យដឹងថាព្រះសម្មាសម្ពុទ្ធសួរអាជីវៈតើអាជីវៈប្រាប់ថាព្រះអង្គបរិណពានហើយភិក្ខុសង្ឃនៅអាសវៈញាតិញោមយំអើយយំខ្លះទួញសាសាប់ខ្លះថាលែងបានស្ដាប់ពុទ្ធដីការរបស់ព្រះទៀតហើយតែមានភិក្ខុមួយអង្គចាស់គេយំលោកសើចញាតិញោមញោមស្ងាត់ហើយញោមណាភិក្ខុសើច
mình khô khéo vì nắng dùng hay xua ta mấy bàn sát đạp tần này anh dùng thử ấy ba sao mà nạc cô đom nâu đó à bát hay nâu vì nay đang miên bà man chứ à lâu ban lô bà đây là biên o tơ không miên nè bà nhạc là bát tiết o tơ không bà ta cả tha bà đà ma tật tiết bà ní lô bà chạy thả cung bà sà ma sàm phụt đòi bà ông sẽ đầy ảo bê đòi bà ông sẽ đầy ảo kà lên nâu khôn ông cơ rong à tụ ma nô ná cơ rong nắng bê đòi bà đà miên bà biên này môn tơ nắng thì không năng bố chìa mà nó chết miên cốt bố bí nẹ xa mà nè riêng trăm chặt chay chẳng hạn bóng và kênh bóng bật vài cung bóng căn tầng vệ phóng căn tầng chàn phóng hay luật chủ cung là chương sẽ đam mối vài cung bè nó môn bóng ở chung nông tiền hay bóng sẽ đầy ảo thì khâu xong tầng lại cái đồng bột giác nam mình men chẳng đếp và nhạt giả khả bật hay ọt ơi bị khâu xong tầng tù là hà nâng tề khăn bè cung bè còn là lưu bè và đây được biết sao thì mong nhẹ nhớ sao chẳng bê nâng bè mà ca sạp lục kịch còn tại bảo tập đệ nạp biên ban phẩm pi ngay phần nó miền xa vẹ bẩm lơ được chưa này cho xa vẹ bảo ông tàu khẳng mục tiết thô năng vị nây giảng bạch tư tế đại phạm hạ ca sạp nì môn tờ đau nó có cổ sệ nở ra hầy bệ thiết rồi bảo ông ấy nhận nhớm đủ bảo ông bố chi ạch chế bệ bát mơ lực sát bố chi ạch chế nhận nhớm bố chia mình chế khăn ông bà thả cả ta lúc bà chạy ta tê bà đá nhanh rứt cùng ai bố chia bà sắp bà đồng miên bà phía chạy ở sao bố ấy tê bà đá nước bàn tâu dịa tê bà đá cao ếp lãng đổi bốn đồ bà bà mà hà ca sắp bà chân chăm lúc mà hà ca sắp bà đại chia nẹ miên côn bọc luôn mà đó thay anh cùng bà sân chăm ai bà sắp bà bà đồng miên bà phía chạy bà sân dịa một toàn mà đó ở toàn ai chạy đề áp chạy nhẹ nhớ bèm hà ca sắp lục này môn mà đo chỉ môi bị khổ xong pram rồi bà ông lục này môn mà đo là hỡi à thật than luôn lúc xong ơi bèm bát rồi bà ông chênh mốc ổng phí xong bút đầy miên đầm lấy rồi hốt tờ pram rồi tiền bà bát bà ông chênh mà krao nhẹ nhộm đại khơi rụ cùng nụ ấy là ngài khơi liên bà bát màu nâng bèm hà ca sắp à thật than thế nó nhẹ nhộm mẹ nó rất bà ông ấy bọn lên miền rất đấy phụ ấy bọn về đây là biên này chẳng cứ rất bọc đẹp mà các bạn thật than ai bỏ bát trên một cào xong ai bỏ bát trên một nâu lớp để xây xạ bọc nhóm bọn bố bọn cứ chỉ xa xa bọc nhóm bọn mau mình toan à lâu bọn về đây là biên hai bọn thoai bằng công nhận nhầm thoai bằng công hai tăng chất là thật than luôn ai cho tôi chiên trên bị chiên cho một chiên trên mơ đổ hốt bế đấy chấp cả thật thàn thấy bệ bạn nó luôn cho được lòng mình nực lòng mà chụp mía thấy có bố chia che tờ nhẹ nhàng mà ắt miên nẹt đọt tích che anh về nhẹ nhàng nhưng mà đánh mà lực sát bố chia mình che đem hai ca sập bạn một đó thay bằng cung mà thật thàn thấy cho được lòng với che anh ắt miên nẹt đọt mẹ bố chia đây nhẹ nhàng che nên bệ đại bố chia sập hai càng nó thì khâu xong tiếng lái chung khía chung nuôn pram pel sen và ông nhận nhầm nhớ mẹ chạm tịch tao này nhầm nè cái đồng cộ sẽ nở ra nâng bị khâu xong chung khía ngay để bố chia sắp ra đầm miên và phía miên chung nuôn pram pel sen và ông pram hà ca sạp bạ chỉ xa vẹ tì bay ta thơ mấy bre anh nhà cao đa nhẹ bre nập biên bát bre sợi dây bớt bre nập biên bát bre hà mô cửa liên bre nập biên bát được chưa này nâu bre hà ca sập bát cứ chia bờ thiên sang này nhận được lục kết thể bờ sân chia mình riệp trong thơ bạn thơ mẹ sừng kia gì nia bị chôm thơ a làng vinh tế bất chia xa vẹt tầng lai lên đạp nì hời xa vẹt tầng lai cầm bông tay vô thể bề bề đây là biên là o nè đại lâu một thời chôn trai o nè đại chia bề hạt hòn cầm phong tay cật thả chui trò trong sạch nà bàn dù chân miên tay và ca hàng hời và ca chủng phu bị khâu sang trầm pơ sai và ông năng nhận nhom thả bề là bề đầm miên và phê bề là biên tự bay khai tiết năng trả rút vớ sang kia gì ní đại dương lưu đại sang kia gì ní kia bay gió nhận nhom sầm ra như đó nè đại ban sầm đại thô nè đại sma chật bề hạt hòn bàn trầm tay buôn rồi cao sắp cũng buôn bỏ ông tê này nhận nhóm bàn trăm tệ buôn rồi cao sắp bàm buôn bỏ ông tê hai tay đòi lô kết thả bệ hàm hà non mũi ở toàn sầm đại thô sắc chân buôn rồi cao sắp cũng buôn thay mà non mũi tiết bàm rồi cột
ដោយសារអានន្តពិតជាសម្រេចធម៌អញ្ចឹងពភិសាគ្នាតើគួរនឹងធ្វើបកធម្មសង្គីនានៅទីណាពភិសាគ្នាតើគួរនឹងធ្វើនៅឯក្រុងរាជក្រឹត្យព្រោះអីទីនោះមានបដិស្ថាននៅវត្ថុទេសនាដំបូងដែលជាបេះដូងនៃធម៌ទី1ហើយទី2គឺជាកន្លែងដែលអាចិត្តសត្រូវញាំងចិត្តធ្វើជាឧបថាកៈក្នុងការរៀបចំធ្វើបឋមសង្គាយនាធ្វើនោះនៅនឹងសត្តបណៈគុហាញាតខ្ញុំញោមណាបឋមសង្គាយនាកើតមាននៅនឹងសត្តបណៈគុហាក្នុងភ្នំវេភិរៈអញ្ចឹងណាវេភិរៈណាហ្នឹងហើយតែអាចារ្យថាហ្នឹងហ្នឹងហើយស៊ីសងលើអាចារ្យប្តីអាត្មាប្រពន្ធហ្នឹងហើយវេភិរៈភ្នំណាញាតខ្ញុំភ្នំហ្នឹងញោមសត្តបណៈគុហាធ្វើអស់7ខែបានចប់ណាញាតខ្ញុំចប់នឹងអត់ទាន់សរសេរអសបានបីដកទេតែគ្រាន់តែប្រជុំតែណែវិន័យណែសតានបីដកណែអភិធម្មប្រពមកអានន្តចេះពីព្រះដ៏មានវិភាក82000បឋមខណ្ឌហ្នឹងអានន្តចេះពីព្រះណាអានន្តចេះវិសាវៈបាន2000បឋមខណ្ឌសរុបបាន84000បឋមខណ្ឌណែញាតខ្ញុំហ្នឹងហើយវិន័យនិយាយពីអានន្តលោកចេះទេប៉ុន្តែអានន្តអត់សំដែងវិន័យទេវិន័យឲ្យឧបលីអ្នកសំដែងណាឧបលីបកែខាងវិន័យអានន្តបកែខាងបសោតអភិធម្មហើយព្រះមហាកាសបៈដែលអាត្មាលើកសំដែងរឿងលោកហ្នឹងព្រះមហាកាសបៈអ្នកសួរណែញាតិញោមព្រះមហាកាសបៈអ្នកសួររហូតដល់ប្រជុំចောင်းក្រងធោអាមកតើបានមានសង្គាយនីទី3ទី4បន្តទៀតមកតែបានការឧបត្ថម្ភគាំទ្រអំពីអាចិត្តសតោដែលជាបុត្ររបស់ព្រះបាទពំពិសាអាចិត្តសតោនឹងឆ្លាញ់ពុទ្ធសាសនាមមញាតិញោមតែដោយទោសសម្លាប់បិតាយងខ្លួនឯងមិនរួចបានទៅកើតនៅនរកអវជ័យនឹងទៅដោយសារសម្លាប់បិតាតែរឿងធ្វើបុណ្យគឺធ្វើមមណាក្រោយពេលដែលខ្លួនឯងភ្ញាក់ខ្លួនវិញនិយាយអំពីព្រះមហាកាសបៈចុងបញ្ចប់នៃជាតិលោកញាតិញោមគិតពិចារណាខ្លួនឯងថាអាត្មាឯងក៏ចាស់ពេលនេះអាត្មាឯងគង់នៅវត្តវេលវ័នមហាវិហារតើពេលណាដល់ពេលបរិនិព្វានសេចក្ដីគិតមើលអាយុខ្លួនឯងចិត្តដល់ថ្ងៃនឹងតែហ្មងញាតិញោមណាញាតិញោមលោកពិចារណាថាខ្លួនឯងពេលណាបរិនិព្វានពិចារណាទៅដល់ថ្ងៃដែលលោកបរិនិព្វានហ្នឹងឯងអញ្ចឹងអាត្មាឯងគួរនឹងបរិនិព្វាននៅទីណាពិចារណាមើលឃើញថាត្រង់កន្លែងស្កុកដាក់សម្បាតៈបរិពត្តភ្នំនឹងមាន3ភ្នំញាតិញោមនៅកន្លែងហ្នឹងណាកុកដាក់សម្បាតៈបរិពត្តអញ្ចឹងលោកប្រាថ្នាដើម្បីទៅបរិនិព្វាននៅឯភ្នំនោះអញ្ចឹងមុននឹងទៅលោកប្រាប់សាវកទាំងអស់ថាថ្ងៃនេះខ្ញុំប្រកាសរណានឹងលាលោកអ្នកទាំងអស់គ្នាហើយទៅបរិនិព្វានហើយអាយុ120ឯណាញាតិញោមបច្ចុប្បន្ន120ចាស់មែនតើណាសាវកហ្នឹងហើយដែលចាស់នៅអាចត្រត្រង់ញ៉ាំងនៅទៅធម្មសង្គេនីបានណាលោកគុណពិសេសរបស់លោកត្រង់ហ្នឹងណាញាតិញោមតែយើងនឹកឃើញលោកលាភិក្ខុសង្ឃលាបរិស័ទទាំងអស់នៅដែលមកប្រជុំគ្នាថាខ្ញុំបការណាអាត្មាភាពលាទៅបរិនិព្វានហើយវិលាបរិនិព្វានបាទអាត្មាភាពគឺឋិតមកដល់ពេលនេះហើយធ្វើឲ្យសាវកជាប្រធិជនទាំងឡាយយំញាតិញោមយំសោកមនុស្សទាំងឡាយដ៏ច្រើនយំស្ដាយព្រះមហាកាសបៈដែលលោកចាស់ជាងគេលោកនៅដល់ពេលហ្នឹងអស់ព្រះមហាមោគលានអស់ព្រះមហាសរិបុត្រអស់ព្រះសម្មាសម្ពុទ្ធនៅលោកហ្នឹងហើយគឺជាប្រធានគេគឺជាប្រធានសង្ឃលោកលាបរិនិព្វានស្លុតចិត្តម្នាក់បង្ហូរទឹកណែយំស្ដាយញាតិញោមទៅបានព្រះមហាកាសបៈបានត្រាស់ថាអ្នកទាំងឡាយចូលកុំភ្លេចពាក្យពេចន៍របស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នេះយើងផ្ដាំថាសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតមានការកើតឡើងមកហើយតែងតែវិនាសទៅវិញកាលណារលត់នៅសង្ខារនោះហើយទៅបានសុខដូច្នេះសំបីតែព្រះសម្មាសម្ពុទ្ធជាសាស្តាចារ្យរបស់យើងក៏ព្រះអង្គបរិនិព្វានដែរនិយាយថ្មីទៅដល់សាវករបស់ព្រះអង្គនិយាយថ្មីចំពោះដែលខ្ញុំប្រកាសរណាអាត្មាភាពនោះពោពាក្យដូច្នេះហើយលោកគិតថាគួរនឹងលៀនអ្នកណាទៀតឃើញដល់អាចិត្តសតោញាតិញោមនិមន្តចេញពីនឹងចូលក្នុងនគរចូលក្នុងនគរចៃដន្យពេលថ្ងៃសោយអាហារហើយព្រះមហាក្សត្រលោកផ្ទុំទៅពោះកាលអាមាត្យទាំងឡាយឃើញព្រះមហាកាសបៈចូលមកដល់នគរឆ្ងល់
លោកធ្លាប់ទៅចូលថ្ងៃត្រង់និងពេលព្រឹកចិត្តថ្ងៃហ្នឹងមិនចូលថ្ងៃជ្រេសួរលោកលោកម្ចាស់និមន្តទៅណាថាអាត្មាចង់ជួបមហារាជបន្តិចថាហេតុអីបានលោកម្ចាស់ចង់ជួបឥឡូវហ្នឹងព្រះមហាក្សត្រព្រះអង្គផ្ទុំហើយថាអាត្មាចង់ជួបអាត្មាលាព្រះមហាក្សត្របរិណិព្វានហើយអាត្មាថ្ងៃនេះអាត្មាលាហើយហើយអាម៉ាសួរទៅលោកម្ចាស់ទៅបរិណិព្វាននៅទីណាថាអាត្មាទៅបរិណិព្វាននៅកុកដាសម្បាតបរិពតឯភ្នំ3នៅក្បែរនឹងក្រុងនេះដែរទេចាំអីទេលោកម្ចាស់បើលោកម្ចាស់ព្រះនិព្វានចាំខ្ញុំព្រះអង្គទូលព្រះមហាក្សត្រឲ្យទៅបាត់ញាតិញោមអត់បានជួបទេចុងក្រោយអត់បានជួបសោះឃើញទេតែលពេលទៅដល់ញក់ភ្នំលោកបរិស័ទទាំងឡាយតាមលោកទាំងភិក្ខុទាំងសាមណេរទាំងឧបាសកឧបាសិកាតាមទៅកុកដាសម្បាតបរិពតហ្នឹងហើយលោកអធិដ្ឋានណាញាតិញោមលោកអធិដ្ឋានខ្លួនលោកមុននឹងព្រះនិព្វានសពរបស់លោកនឹងតម្កល់ចុះភ្នំ3អធិដ្ឋានឲ្យភ្នំនឹងមកតែមួយឯងភ្នំ3ញាតិញោមកុកដាសម្បាតបរិពតនោះភ្នំ3អធិដ្ឋានឲ្យភ្នំមកតែមួយហើយអធិដ្ឋានឲ្យក្រោមភ្នំនោះមានបន្ទប់មួយអាចមនុស្សចេញចូលបានលោកចូលទៅក្នុងបន្ទប់ហ្នឹងហើយព្រះនិព្វានទីហ្នឹងហើយលោកអធិដ្ឋាននៅព្រះរូបរបស់លោកអត់វិនិច្ឆ័យទេលោកត្រាណាតែសាសនាព្រះសិហាមេត្រីទើបបានព្រះសិហាមេត្រីបូជាប្រធានលោកដែលតាល់លើកឡើងនៅព្រះខាងស្ដាំបូជានៅលើព្រះហ្នឹងពេលនោះឆេះដោយភ្លើងនៅព្រះរូបរបស់ព្រះមហាកាសបៈពេលនោះចឹងសពថ្ងៃនៅវិញណាញាតិញោមប្រធានរបស់ព្រះមហាកាសបៈនៅនឹងភ្នំហ្នឹងឯងញាតិញោមនៅនឹងភ្នំហ្នឹងក្នុងបន្ទប់ហ្នឹងឯងគឺអត់មានអន្តរាយទេដោយសារអីលោកអធិដ្ឋានថាសពនេះគឺវិនិច្ឆ័យពេលដែលព្រះសិហាមេត្រីត្រាស់ដឹងឡើងហើយលោកអធិដ្ឋានដឹងថាព្រះសិហាមេត្រីនឹងយកព្រះសពរបស់អាត្មាអញលើកឡើងដោយព្រះស្ដាំរបស់ព្រះអង្គហើយព្រះអង្គទ្រង់នឹងបូជាសពរបស់អាត្មាអញអញ្ចឹងលោកដឹងថាព្រះសិហាមេត្រីនឹងបូជាសពលោកឥឡូវសពលោកនៅទេនៅប្រធានព្រះអង្គនៅឡើយណាញាតិញោមបូជាហើយព្រះសិហាមេត្រីប្រកាសឡើងសម្ដែងធម៌ចំពោះបរិស័ទពេលនោះសាវកពេលនោះថានេះព្រះមហាកាសបៈសាវកដ៏ឆ្នាំក្នុងពុទ្ធសាសនាសាមណគោដមគឺជាឯតតកៈផ្នែកខាងត្រត្រង់នៅទុដងហ្នឹងឯងលោកអធិដ្ឋានអញ្ចឹងឥឡូវហ្នឹងនៅឯកុកដៈសម្បាតៈបរិពតហ្នឹងញាតិញោមក្រោមភ្នំ3សម្ដែងទៅភ្នំតែមួយនៅឯកន្លែងហ្នឹងអត់ទាន់ខូចប្រធានរបស់ព្រះអង្គនៅឡើយណាញាតិញោមណាណៅនិយាយអំពីព្រះមហាក្សត្រលោកទ្រង់តើនពីកទានសយណាមកអាមាត្រប្រាប់តាព្រះអង្គព្រះមហាកាសបៈប្រាប់ខ្ញុំព្រះអង្គតាព្រះអង្គត្រូវបរិណិព្វានពេលហ្នឹងហើយសួរដឹងរឿងនៅទីណាគ្រាន់តែឮតាបរិណិព្វានពេលហ្នឹងស្លាប់3ដងផ្លែតញាតិញោមឮម្ដងញាក់ឡើងស្លាប់ឡើងម្ដងទៀតថាឥឡូវហ្នឹងនៅទីណាគាត់ទៅប្រាប់ទៀតស្លាប់យំសោកស្ដាយញាតិញោមលោកម្ចាស់កាសបៈដែលជាអុបជារាល់អាក្រក់រាល់ល្អរាល់អំពើអីលោកម្ចាស់ច្រើនតែប្រាប់ច្រើនតែបញ្យលផ្លូវឥឡូវបរិណិព្វាននាំកងទ័ពទាំងឡាយនាំប្រជានរាទាំងឡាយទៅកាន់កុកដៈសម្បាតបរិពតហ្នឹងដើម្បីប្រារព្ធពិធីគោរពបូជាសក្ការៈចំពោះព្រះមហាកាសបៈនឹងឯងសពរបស់លោកនឹងឯងក៏បរិណិព្វានដោយក្នុងបច្ចុប្បន្នមេយុ120ព្រះវស្សាណាញាតិញោមណានេះប្រវត្តិរបស់ព្រះមហាកាសបៈចប់ប៉ុណ្ណេះឯងសូមអនុមោទនា